ច់យកបកាច់យកស្អីអញទិញពីនេះមកតាមីកូន ទិញពីផ្លូវកាយនេះ ទិញ ចឹង មកពីផ្លូវកែងកន្លែងមីកាចាននេះ ចាំឯងហុចឲ្យខ្ញុំមិញហី អញហុចឲ្យពីកាល មិញហ៎ ចេះតែផ្លាក់ប្រភ្លើទៀតអត់ទៅមិន ម៉ែខ្ញុំស្ដីខ្ញុំហ៎យាយមនុស្សរបស់ខ្ញុំមិញនៅហ្នឹងឥឡូវចូលក្នុងខឹងយាយ អីឯងនិយាយដូចឈួតមនុស្សមុខដូចតែគ្នាហ្នឹងឯងមិនមកថាមនុស្សឯងមនុស្សគេស្អី យាយយាយខ្ញុំក្មេងមែនប៉ុន្តែខ្ញុំច្បាស់លាស់ហើយយាយច្បាស់លាស់ មក ការលក់ដូរ អញខ្ជិលបកែកមួយឯង អត់មានទេ អត់ទេ យាយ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 ឯងប្រុងទៅណានេះខ្ញុំថតបានអស់ហើយ ហ៎ ថតបានអស់ហើយនេះ ថតថតអីគេ មានភ័ស្តុតាងទាំងអស់ ណែ ឥឡូវខ្ញុំផ្ដិត ខ្មាស់គេមកយាយឯង អញចង់លេងជាមួយកូនជួយទេ អាផ្នែកលីឡើងបលិសទៅឡើងបលិសហ្នឹង អញឃើញជាបកែកហ្នឹងអញឃើញទូរស័ព្ទឡាយតាំងពីណាណីអញឃើញជាបកែកអញឯងអានេះធ្លាប់តែក្មេងប្រេងចាស់ដល់ពេលចាស់ប្រេងក្មេងវាអត់ដឹង អូចេះដោះដៃបានទៀតនេះនេះនៅក្នុងនេះ ណែឯងកុំមកឯង អញអត់បានទៅផឹកទេអញជួយមើលកន្លែងម៉ែអញលក់បន្លែនេះអើឯងទៅផឹកឯងតែតែកុំភ្លេចឯងស៊ីការគេឯងទិញខ្សែក្រវ៉ាត់អញមកនេះអើអើអើ ទេសម្រាមពីណាដាក់អង្គពេញតែផ្លូវមកអាយ៉ាអាយ៉ូអាផ្នែកលីនទៅនេះឯងមកធ្វើអីកន្លែងហ្នឹង ខ្ញុំមកជួយលក់បន្លែម៉ែខ្ញុំ ឯងចេះលក់បន្លែដែរ ហីហើយខ្ញុំស្អីគេអត់ចេះលក់ ហើយអានេះអញសង្ស័យមកមកមកលួចលុយម៉ែហ្មងហ៎ ជុំមកគេនិយាយអឺលួចម៉ែខ្ញុំលួចពួកឯង មិនដឹងជាស្អីឯងទេអើយអាសំគីចេះមកធ្វើលក់បន្លែអីយូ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 ឯងនេះសំដែងសំជុយម៉ាយហ៎ អឺនេះទៅទៅទៅលឿនពូទៅលឿនទៅទៅសូសូទៅសូសូ ហើយប្រគប់អញចេះ មកមនុស្សឥឡូវហ្នឹង ឯងខ្ញុំមកលួចលុយម៉ែហ្នឹងនោះ ហើយលួចម៉ែខ្ញុំដល់លួចជីដូនជីតាពួកឯងចុះ អានេះសំដែងនេះហ่าអើយឯងសំដែង ដូចទ្រង់មិនទើសគេទើសឯងគ្រប់តែគ្នាអត់ការងារធ្វើទេអី ពូទិញស្ពៃក្តោប1គីឡូពូ ចូលសំដែងសំទុយម៉ាយហ่า ពូប្រហិតទិញមិនដាច់ទិញស្ពៃក្តោប1គីឡូហើយពូឯងមកលក់ដូរឬក៏ពូឯងមកលួចលុយម៉ែហ៎ អញទៅយកមីងឯងពីកាលអាអេ អាតាក់បាញ់ ឯងចង់ស៊ីយំហ្នឹងទៅអាចទ្រ ហ៎ហើយតែគេអញមកស៊ីផ្លែឯងចង់និយាយចេះចង់ប្រមូលឯងទៅបោកគីឡូ ម៉ែអញម៉ែអញនៅក្នុងឯងកុំនិយាយលឺពេក អញមាននាវាចុះឯងមានអីគេ អញកំងខ្សែក្បាត់គេហើយ យេបោកបោកគីឡូ អើឯងទៅមកទៅ អេអញស្គាល់អស់ឡាហេអាពូទៅមិញឯងមិនពមៀនខ្លះដែរបើតាមមិនពមៀនខ្លះមក ប៊ីហីប៊ីមិញមិញមិញប៊ីប៊ីមកមនុស្សហើយទៅខំចេញទៅផុតឯងប្រាប់ហើយ អរយ៉ាណាតិចទៀតខ្សែក្បាត់នាវាបោកចូលគ្នាយ៉ា ខ្សែក្បាត់នេះវាបោកចូលគ្នាបោះពលី អេហេ អាងាប់ មិនក៏បោកឯងទៅពួកមិនទៅភ្នៅមកទេ អាចដឹងហើយចាអើឯងទៅសិនទៅម៉ាក់ឃើញឯងលើវិញ យកលុយមកឯងថែមមកលក់ដូរយកកប៉ៅតខ្លួនទៅមន់ពងនៅលើស្រូវក៏មិនចេះចាក់ស្រីខ្លះផង អញភ្លឺមែនអញភ្លឺមែនអញលួចលួចលួចឲ្យឯងផឹកម្ដងហើយឯងក៏ភ្លឺមែនវាចេះម៉ែនាំអញបដៅអញចេះលួចលួយម៉ែអញទៀតហើយក៏ល្អម្លេះអាក្រាញ់អើយ ទៅមើលបន្លែកន្លែងម៉ែប្រហិតបន្តិច ចា អេ អូយាយ ចុះម៉ែអីទៅណាបានឃើញមកលក់ហ្នឹង ម៉ាក់ម៉ែខ្ញុំគាត់ចូលបន្ទប់ទឹក អានេះអានេះអញសង្ស័យមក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 លក់នេះជួយលក់ហ្នឹងមិនមែនមកជួយលក់ជួយលួចទេហី អើយខ្ញុំណាអាក្រក់ដល់ថ្នាក់ហ្នឹងលួចម៉ែខ្លួនឯង បើឯងចិត្តឯងចង់ជួយម៉ែឯងហ្នឹងមេឃភ្លៀងបាក់មេឃបាក់ដីហើយអើយ ណែមើលមើលខ្ញុំល្អខ្លះផង ឯងដឹងតម្លៃអត់ទេ ដឹងតាឥឡូវយើងយកអីឥឡូវ ខ្ទឹម1គីឡូប្រហែលខ្ទឹមបារាំងហ្នឹងហ៎ ខ្ទឹមបារាំងហ្នឹង1គីឡូ7000 7000នោះចុះមើលចុះនេះ អីគេ នេះអាផ្លែល្ពៅហ្នឹងមួយគីឡូប្រហែលអាល្ពៅល្ពៅទូចទូចហ្នឹង អាល្ពៅហ្នឹង7000 7000 បាទ ងាប់ហើយ យ៉ាយកយកយកល្ពៅមែន ល្ពៅហ្នឹងអត់អមើលមើលមើលធំមើលធ្លាប់មួយមើល ធ្លាប់ហ៎យាយយាយចំណាស់ហ្នឹងឯងនៅនៅប្រើអាហ្នឹងទៀតនេះនៅហូបអាហ្នឹង អញមានថ្មិញតា អូអូអូ ចង់ហូបមកលក់តែវាដូចរឿងស្វិតពេកឯងតា5ថ្ងៃវាអញ្ចឹង ម៉ែបើម៉ែឯងនៅចេះរៀបចំបានល្អចុះប៉ែកគក់1គីឡូប្រហែលប៉ែកគក់ ប៉ែកគក់10000ជាងយាយ ប៉ែកគក់10000ប្រហែល 12000 12000 ឥឡូវយកអី អា យកយកអី អត់ទេអត់អញគ្រាន់តែទូយកទៅទុកវិញទៅ ដៃដៃធ្វើគេ ណា ដៃដៃ អត់មានអីទេ អូ គ្រាន់តែថាមកឥឡូវនេះ យកអី អើយអញឃើញបន្លែច្រើនពេកនឹកឃើញថានៅផ្ទះសល់បន្លែហ្មងដែរទិញតកួនដល់500បានហើយ តកួនសួរនេះសួរនោះទិញតកួន500 អញវាមិនដឹងជាស្លអីតែមិននឹកឃើញថាតកួនហ្នឹងមកលក់ហ្នឹងតែឥឡូវទិញតកួន500មក ឥឡូវយកតកួន500យើង 500ហើយសុំម្ទេសឲ្យមកអមតិចមកម្ ទេសតកួន500សុំម្ទេសមកអមទៀត អេបើឯងមិនយកមកអមទៅបានអីស្លមកជូ ចាំផ្លែយាយចាំផ្លែយាយ ចាចា យកយកអីគេ យកយកតកួន500 500យាយយកមនុស្សដែរមែន អត់ទេមនុស្សនេះមនុស្សហ្នឹងវារៀងខ្ចីខ្ចី ក៏អាយើងស្លយើងយកអាហ្នឹងហើយនេះយាយទេយាយ អា មិនមិន អអអត់មានអីទេវាគ្រាន់តែថា នេះណែយាយ អា តកួន តាតកួនហ្នឹងអញយកហើយអញគុំតែឲ្យលុយទេមកត្រឹមឯងយកតែ500ហ្នឹងបានហើយអឺ អស់ម៉ាន ហើយគ្នាមក500 ហាអេចុះអានេះបងអត់កាត់ទេ អាណា អានេះ ជុំអាអា នេះបន្លែបងកាត់ គិតបកាច់យកបកាច់យកស្អីអញទិញពីនេះមកតាមីក្អូនទិញមកពីផ្លូវកែងទេអញមកទិញតកួនតែ500ហ្នឹង ទិញទិញពីផ្លូវកែង ទិញមកពីផ្លូវកែងកន្លែងមីកាចាននេះ ចាំឯងហុចឲ្យខ្ញុំមិញហី អញហុចឲ្យពីកាល មិញហ៎ ចេះតែលាក់ប្រភ្លើទៀតអញហុចពីកាល បងអត់ស្គាល់បន្លែខ្លួនឯងទេចា អឺមិនបាត់ម្ដងអឺម្ដង ណែប្រាក់ យាយ ម៉ាក់ម៉ែ យាយម៉ែខ្ញុំស្ដីខ្ញុំហ៎យាយមនុស្សរបស់ខ្ញុំមិញនឹងហ្នឹងឥឡូវចូលក្នុងខំយាយហើយយាយថាទិញមកពីណាមិន ណែបន្លែឯងមានលក់តែឯងមួយទេឯង បន្លែមិនមែនមានលក់តែខ្ញុំទេប៉ុន្តែមនុស្សមនុស្សខ្ញុំនោះ អីអីឯងនិយាយដូចឈួតមនុស្សមុខដូចតែគ្នាហ្នឹងឯងមិនមកថាមនុស្សឯងមនុស្សគេស្អី យាយយាយខ្ញុំក្មេងមែនប៉ុន្តែខ្ញុំច្បាស់លាស់ហើយយាយច្បាស់លាស់ មក ការលក់ ដូចខ្ជិលបកែកមកឯង អត់មានទេ អញមនុស្សសក់ក្បាលពីរពណ៌តែចង់បានរបស់ឯងតែប៉ុណ្្នឹងហ៎ យាយយាយស្ដាប់ ខ្ញុំឃើញច្បាស់ម៉ែមកខ្ញុំក្រោយមកញ៉ មកមកឃើញទេឃើញទេឃើញទេ ចាប់បងអត់ស្គាល់បន្លែខ្លួនឯងមុខ អេមីក្អូននេះកូនណាស់ដែរមកឲ្យតែមិននេះមក អីអត់ទេឥឡូវយាយស្បាត់បើយាយចង់បានប៉ុណ្ណឹងយាយស្បាត់ ណែអញស្បាត់សក់ក្បាលពីរពណ៌អញមិនចង់បានរបស់ឯងទេមកឲ្យតែរបស់ឯង មកនៅតំណឹងមនុស្សខ្ញុំ មនុស្សឯងនៅតាណាអញដឹងទេដឹងតែនៅតាហ្នឹងឯងក៏អញស្បាត់ក៏ស្បាត់ទេ យាយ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 ឯងប្លង់តាណានេះខ្ញុំថតបានអស់ហើយ ហ៎ ថតបានអស់ហើយនេះ ថតអីគេ ថតយាយឯងសកម្មភាពយាយឯងទាំងប្រមាណនេះខ្ញុំសេវចូលក្នុងនេះកំពុង live តាមប្រព័ន្ធ Facebook ណែឯងមកថតតាំងពីថ្មើម៉ាន តាំងពីយាយឯងដើរពុកចូលមកខ្ញុំថត live រហូតនេះ ចុះឯងអត់មានការងារធ្វើឯងមក live ម៉ែឯងអី និយាយរុំខ្ញុំខាងសង្កេតចឹងបងប្អូនអាអាប្រហិតនេះមានទាំងអស់នៅក្នុងនេះសកម្មភាព ពូអរគុណពូឃើញទេឃើញទេមានភ័ស្តុតាងទាំងអស់ ណែ ឥឡូវខ្ញុំប្តឹង ខ្មាស់គេមកយាយឯង ចង់លេងជាមួយកូនក្មួយទេលក់ដូរដូចឯងចឹងបានគេហៅថាអ្នកលក់ដូរអារម្មណ៍យើងផ្ដិតផ្ដោតទៅលើអីវ៉ាន់យើងទៅអត់បាត់របស់ទេ បើយើងមិនប្រកែកខ្លាំង បងប្អូនលួច អញធ្វើជា ម៉ែម៉ែម៉ែ អាប្រហិតអញធ្វើជា ប្តឹងប៉ូលីសប្តឹងប៉ូលីសអាផ្នែកលីប្តឹងប៉ូលីសប្តឹងប៉ូលីស អញធ្វើជាបកែកចឹងអញឃើញទូរស័ព្ទ live តាំងពីណាណីអញធ្វើជាបកែកអញឯងអានេះធ្លាប់តែក្មេងប្រេងចាស់ដល់ពេលចាស់ប្រេងក្មេងវាអត់ដឹង អូចេះដោះដៃបានទៀតនេះនៅក្នុងនេះ ណែឯងកុំមកឯងបើអត់ឯងអញបានបាត់ហើយ បាទបងប្អូនយាយកោថ្ងៃនេះលូចទេបងប្អូន ទេកូន យាយកោមិនគូណាទេបងប្អូនយាយកោធ្វើច្រឹកថប់ទៀបណាអេអត់ទេអត់ទេអត់ទេប៉ុណ្នេះយកទៅប៉ុសទាំងអស់គ្នានេះ បានទូរស័ព្ទ បាទបងប្អូននេះយាយកោគាត់ចាស់ហើយនៅលូចទៀតបងប្អូននេះគិតទៅធ្វើបុណ្យធ្វើអាទេធေါ်អាទេមកដើរលូចគេពេញផ្សារបងប្អូនទស្សនិកជនទាំងអស់គ្នាជួយមើលទាំងអស់គ្នានេះអាណិតអាភ្នែកលៀនណាបងប្អូនអើយហើយមិនអញអស់លួចអស់ម៉ាន អស់ម៉ានអីបានមកវិញអស់អរគុណពួកឯង អើហើយចេះអញ្ចឹងអញមើលអញល្អអញ្ចឹង ក្រៅអសអ្នកក្រៅម៉ែរបស់មិត្តភក្តិខ្ញុំ ណែណែណែហែងមកហែងហែងមកឡាយថាអញលួច ចូលមកជិត អញលួច 500 បោះអត់តែអញលួចបោះម៉ែឯងហី បងប្អូននេះចោលបងប្អូននេះចោលតំបន់ណាប្រចាំតំបន់បងប្អូន អញ នេះ ក្តៅតា អូយ